ប្របីពិតលខាត់ប្រណិតចិត្តប្រណម្មអរុណហោតីប្របីពិតលខាត់ប្រណិតចិត្តប្រណម្មគោរពលោកមេបាទាំងតូចធំណៃបង្កចង់បង្កើតពាក្យបែបបុរាណបង្កើតពាក្យបែបបុរាណឥឡូវខ្ញុំបាទក៏សូមមិនទន់ប្រានគោរពដល់កូនកំឡោះទឹកមុខស្រស់បោះញញឹមប្រំប្រៃសំនឹងកូនក្រមុំស្រីពេជ្រថ្លៃភាំងដូចពេជ្រឆ្នៃល្អអស្ចារ្យរួចបុរាណពោលថាកូនប្រុសស្រីមានការស្លាបីជូនពុកម៉ែឲ្យមានកិត្តិយសចុះឥឡូវដល់ពេលកាត់ចកោសក់មានក្រាស់កញ្ចក់ខោអាវសៅស្បៃរងទាំងគូមកលូស្លាជ័យមានជាពុតចំណងដៃមិនដាប់មិនដាការណាចាបងម្ចាស់អូននៅទីណាទៅចាចាអូនមកឯណែបងអើយបងឯងមកជួបនឹងទេវតាល្អណាស់ម្ចាស់អូនចាចាស្វាគមន៍មុំមកដល់ហើយបងឯងមកជួបនឹងទេវតាថាបងមានកិច្ចឬក៏មានការមានការម្ចាស់អូនកិច្ចនោះយ៉ាងណាដែរអ្នកងើថ្លៃចាំស្ដាប់ណាបងជាមានការបើអូនអាយ៉ាការអីទៅបងសម្បត្តិចាបងចុះបង្ហៅអូនមកពិតជាមានការត្បិតលោកភោគផលឡាមហាសម្បត្តិថ្ងៃនេះរៀបការកូនប្រុងស្រីគាត់កំពុងត្រូវការវត្ថុមានលក្ខអូយចឹងឯងម្ចាស់បងទោះបីជា100ជាន់1000ដំណ100ជាន់1000ចិត្តក៏លោកសងសច្ចាជួបគ្នាដែរចាម្ចាស់បងឥឡូវថ្ងៃហ្នឹងគូព្រេងគូប្រិតណាបងសកទេវរាជកំពូលនៃស្ដេចទេវតាព្រះអង្គអ៊ីមែលមើលអស់ទេវតាទាំងពីរឋានណាម្ចាស់អូនចាទេវតាកំឡោះទេវតាកំមុំទេវតាវិមាយកដាលកោះចុងកោះដើមកោះព្រះអង្គមកជុំគ្នាអស់ហើយចាមានសំណាងខ្ពស់ណាស់ម្ចាស់បងហើយយើងទាំងពីរនាក់មានឧបនិស្ស័យនឹងកូនប្រុសស្រីលោកភោគផល្លាមហាសម្បត្តិដែលលើកត្រូវការគ្រឿងបរិខាទឹកចាតែម្ដងចាម្ចាស់បងកុំឲ្យយូរព្រោះអីព្រះបលិមានកំណត់ណាម្ចាស់អូនចាម្ចាស់បងលោកពីអតីតជាតិមែនហើយខ្ញុំសូមបាត់ទឹកបញ្ជាក់ថាហេតុនៅសីមាទ្វាមេឃហើយទ្វាដីជ្រែកព្រៃព្រឹក្សាប្រមាលមើលអាកាសសាទៅនេឋានកដាលកាលណាឲ្យឃើញគុណលោកភោគផល្លាមហាសម្បត្តិលោករៀបវិហមង្គលការថ្ងៃនេះដោយគោលបំណងប្រាថ្នាអឺស្អាតអីយ៉ាងនេះម្ចាស់បងស្អាតណាស់ម្ចាស់អូនតារាទាំង8ដួងអូនណាចាល្អប៉និតអត់ខ្ចោះតាំងពីសម្លៀកបំពាក់បុរាណចំបុរាណសម័យចំសម័យចាតើម្ចាស់អូនមានដឹងថាលោកគ្រូសំអាងកាលណាទេពៅអូយតុបតែងយ៉ាងប្រណិតយ៉ាងនេះដោយសារតែសំអាងការដើមស្នាយណាបងខាងផ្សារកំពង់ស្ពឺយើងឯណោះខាងកំពង់ស្ពឺបងអើយបងឯងក៏លេចមើលចោះសម័យចំសម័យបុរាណចំបុរាណតែម្ដងណាម្ចាស់បងល្អប៉និតអត់ខ្ចោះគឺពីដួងកណ្ដាលនេះតែម្ដងណាម្ចាស់បងអូយញញឹមតណាកូនស្រស់ស្អាតណាស់អូយបងឯងឃើញកូនកំមុំគេទុនផ្លុនឯម្ចាស់បងកូនកំឡោះបងក៏មិនធម្មតាដែរចានេះហើយបណ្ឌិតសេរីបញ្ញពិតកល្យាណីស្រីគ្រប់លក្ខចាម្ចាស់បងអ្នកពិតជាគូគប់ភ័ព្វព្រេងវាសនាពីអតីតជាតិមែនញញឹមមួយឲ្យស្មើគ្នាមកកូនណ៎កូនកំឡោះបងមិនធម្មតាទេអូនបាទលុយចូលផ្ទះចាហុងស៊ុយលៀបជ័យណាម្ចាស់បងចឹងទេកូនកំមុំអូនឯងបានកូនកំឡោះបងទោះជាឧត្តមស្វាមីមិនខុសទេអូនណាអូយស្រីពេជ្រមានសំណាងណាស់ម្ចាស់បងមានញញឹមស្លាសរសើរតែផ្ទះវាបានតូចធំដឹងឮមាន2ទៀតបើចឹងឡើង4អូយម្ចាស់បងចេះដឹងយ៉ាងនេះហើយកូនកំឡោះបងប្រកបដោយធម៌មេត្តា4យ៉ាងសង្គ្រោះដល់ភរិយាទៀតណាម្ចាស់អូនអូយចឹងឯងម្ចាស់បងមិនធម្មតាទេល្អណាស់ល្អណាស់បើចឹងសរសើរលោកតិចទៅអូនណាមិនចឹងមើធីតា មកឲ្យចាម្ចាស់បងថៃបានញញឹមប្រំប្រៃយ៉ាងនេះម្ចាស់បងដឹងថាលោកញញឹមអីទេញញឹមមានរឿងអីញញឹមត្រេកអរនឹងកូនឲ្យមកតាមផ្លូវទៅតាមច្បាប់អូយចង់បានទឹកមុខញញឹមប្រំប្រៃណាម្ចាស់បងតាមប្រពៃនេះពីបុរាណទុកឲ្យលោកឪពុកលោកផ្សំគុំឲ្យចាម្ចាស់បងបីជាលោកនឿយហត់អស់ប្រាក់កាក់ប្រមាណក៏លោកមិនស្ដាយដែរអូនចាម្ចាស់បងអត់ជំទាវបាទពិតប្រកបណាស់ពិតប្រកបណាស់មួយឆាកជីវិតជាតិជាឪពុកម្ដាយសប្បាយចិត្តបំផុតគឺកូនរៀបមង្គលការចាម្ចាស់បងហើយមិនធម្មតាដែរម្ចាស់អូនមើលចុះណែលោកជំទាវហ្នឹងខ្ញុំថាគាត់ហ្នឹងអាយុតែ30ទេម្ចាស់បងស្អាតណាស់អូនណាដោយសារកសលផលបុណ្យលោកសាងពីអតីតជាតិចាម្ចាស់ទៅទៀតទី1អូយប្រសពរត់តឡងហើយតឡងម្លេះទេលោកជំទាវខ្ញុំនេះរៀបមង្គលការបុតជំទាវខាងនេះថាបុតដំបូងខាងនេះថាបុតទី1បាទហើយជំទាវមានបុតប្រមាណទៀត3នាក់ចាបុត3ហើយខ្ញុំស្មានថាអាយុគាត់30ឯនេះលោកជំទាវមានបច្ចុប្បន្នប្រមាណដែរ47ហើយអូនឯងមើលនៅតែស្អាត47ស្អាតជាងម្ចាស់អូនជាទេវតាខ្ញុំតែអាយុ25ទេលោកជំទាវតែមុខចាស់ជាងលោកជំទាវទៀតអីម្ចាស់អូនមានអាយុ25ឆ្នាំ47ហើយលោកនៅតែស្រស់ស្អាតដោយសារអីដោយសារអីម្ចាស់បងដោយសារកសលផលបុណ្យលោកសាងពីអតីតជាតិមកល្អអូនណាម្ចាស់បងហ្នឹងហើយកន្លែងហ្នឹងហើយដែលលោកជំទាវចង់បានណាម្ចាស់បងអីទៅរកណាទៀតជាងហ្នឹងរកអត់បានទេអូនណាស្អាតណាស់មកខាងនេះវិញអូនណាចាអរគុណចាបាទបាទកូនណាបាទសាកសួរបន្តិចវាថាបើចង់ដឹងសួរឲ្យការពិតឲ្យដឹងអូនណាចាម្ចាស់បងខាងឆ្ដាំដៃកូនត្រូវជាអ្វីដែរជាប្រពន្ធប្រពន្ធល្អណាស់ចាបាទឆ្លើយមកតាមវចនានុក្រមល្អណាស់អូនណាចាម្ចាស់បងបាទពេលដែលឃើញប្រពន្ធស្អាតចឹងស្រឡាញ់ទេកូនស្រឡាញ់អូខេនេះកាត់បានមកខ្ញុំអញ្ចឹងអូចាចឹងល្អណាស់ចេះថែរក្សាគ្នាកូនណាបាទត្រូវចាត់ទុកថាស្ត្រីលើលោកនេះល្អបំផុតគឺមានតែប្រពន្ធយើងទេកូនណាបាទហើយបើកូនទាំងពីរនាក់បានសនុកត្រឹកជួលត្រជាក់ត្រជុំចម្រុងចម្រើនហើយកូនកុំភ្លេចអ្នកទាំង4ខាងនោះកូនណាចាបាទអ្នកទាំង4នេះហើយព្រះសម្មាសម្ពុទ្ធលោកចាត់ទុកថាជាពុទ្ធទេវាជាទេវតាដើមជាគ្រូដើមចានេះហើយគឺជាព្រះកន្លោងឲ្យផ្ទៃកូនតោងដណ្ដងជីវិតឲ្យកូនប្រុសស្រីបៅដោះប្រុសព្រំគំនិតនេះគឺជាព្រះពិតឥតខ្លែងខ្លាយអត់មានព្រះណាជាងម៉ែឲ្យយើងទេកូនណាអូយម្ចាស់បងណែសីពេជ្រចាអូយគាត់អត់សំលេងក៏បរោះដែរម្ចាស់បងសីពេជ្រថ្ងៃហ្នឹងសប្បាយចិត្តទេសប្បាយណាស់ម្ចាស់បងថៃបានកូនស្រីពេជ្រសប្បាយចិត្តថ្ងៃហ្នឹងថ្ងៃការអូបានការហ៎រៀបមង្គលការអូនកន្លែងនឹងហើយស្ត្រីក្នុងលោកតែងតែចង់បានគឺថ្ងៃរៀបមង្គលការផ្កាស្លា3ណាអូនចាម្ចាស់